여기가 시간표응답 받기 이전의 모습입니다. អញ្ចឹងនេះគឺជារូបភាពរបស់យើងមុនពេលទទួលបានការឆ្លើយតបនៃការវិភាគហ្នឹង 이렇게 기도를 했어요. គឺយើងអធិដ្ឋានបែបនេះ 문제 생기면 기도했단 말이에요. ពេលមានបញ្ហាគឺយ៉ាងថា 지금의 우리의 이제 시간표입니다. ហើយនេះគឺជាការវិភាគរបស់យើងនាពេលនេះឡើយ 이렇게 돼요. 기도 플러스 문제입니다. អញ្ចឹងគឺការអធិដ្ឋានហើយបូកជាមួយនឹងបញ្ហា 저는 이 차이가 와 이건 진짜 너무 감사하다 이렇게 막 느껴질 정도예요. ហើយដល់កម្រិតមួយដែលខ្ញុំវាមានកម្រិតដែលខុសគ្នាដល់កម្រិតមួយដែលខ្ញុំមានអារម្មណ៍ថាអូពិតជាអរគុណយ៉ាងខ្លាំងមែនទេ 이게 종교 기도예요. ខាងលើនោះវាគឺជាការអធិដ្ឋានបែបសាសនា 보호자 기도예요. ហើយខាងក្រោមនេះវាគឺជាវិធានការអធិដ្ឋាននៃរាជបល្ល័ង្ក 요 시간표 응답을 꼭 받아야 돼요. អញ្ចឹងយើងត្រូវការទទួលបាននៅការឆ្លើយតបនៃការវិភាគមួយហ្នឹង 우리 한번 생각해 보세요. ឥឡូវយើងស្ដាប់ទៅពិចារណាមើល 우리한테 문제 되게 អញ្ 많잖아요. ចឹងយើងដឹងហើយថាមានបញ្ហាច្រើនណាស់មកកាន់វា 그러면 기독교인이라면 당연히 문제 생기면 기도하잖아요. ប៉ុន្តែវាជាការគេថាវាភាសាម្យ៉ាងដោយសារជាគ្រីស្ទានដូច្នេះហើយពេលមានបញ្ហាយើងអាចអធិដ្ឋាន 근데 문제가 평생 오거든요. ប៉ុន្តែបញ្ហានោះវាចូលមកពេញមួយជីវិតរបស់យើង 문제 생길 때 기도한다 이 말은 문제만 기도하는 거예요. អញ្ចឹងហើយពេលដែលថាពេលមានបញ្ហាអធិដ្ឋានហ្នឹងអញ្ចឹងគឺអធិដ្ឋានតែបញ្ហាហ្នឹង 하나님하고의 대화가 없어. មានការសន្ទនាជាមួយព្រះជាម្ចាស់ហើយ 하나님의 뜻이 무엇이고 하나님의 이 탄식이 무엇인지에 대해서는 그냥 생각 안 해요. ហើយអញ្ចឹងទៅគឺអត់មានការគិតទេអំពីថាប្រហារទៅរបស់ព្រះជាម្ចាស់គឺជាអ្វីឬក៏អ្វីដែលព្រះអង្គធ្វើគឺជាអ្វីឡើយ 그래서 이 문제 생기면은요 오로지 기도가 하나님께 집중하는 게 아니고요 ដូច្នេះហើយនៅពេលដែលមានបញ្ហាកើតឡើងមិនជាការអធិដ្ឋានដែលផ្ដោតទៅកាន់ព្រះជាម្ចាស់ 문제에 집중해. គឺផ្ដោតទៅកាន់បញ្ហាវិញ 그리고 문제에 딱 붙잡혀요. ហើយក៏ចាប់ជាប់ជាមួយនឹងបញ្ហាហ្នឹងមក 그러니까 그 기도가 편안하지가 않아요. អញ្ចឹងហើយធ្វើឲ្យការអធិដ្ឋានហ្នឹងវាមានភាពដែលស្នាប់ស្រួលឡើយ 그 기도가 행복하지가 않아요. ហើយការអធិដ្ឋានហ្នឹងវាមានភាពអង្គុយទៀត 기도하면서도 염려가 돼. គឺបីអធិដ្ឋានក៏ដោយតែភ័យបារម្ភ 그리고 기도가 되게 힘들어. ហើយយើងក៏ការអធិដ្ឋានវាមានការលំបាកខ្លាំងមក 기도하면 힘이 나야 되는데 기도가 이게 큰맘 먹고 막 해야 돼. តែអធិដ្ឋានហ្នឹងគួរតែមានកម្លាំងការឡើងក៏ប៉ុន្តែនៅពេលអធិដ្ឋានហ្នឹងគឺជាការដែលខំប្រឹងដើម្បីអធិដ្ឋានកើតវិញ 우리는 기도로 세상을 ពួក 바꾸잖아요. យើងរកគ្នាមានការផ្លាស់ប្ដូរលោកីនេះតាមយើងអធិដ្ឋាន 기도로 세상을 움직인단 ពេល 말이에요. តាមយើងអធិដ្ឋានហ្នឹងហើយដែលមានការដែលផ្លាស់ទីនៅលើផែនដីហ្នឹង 기도로 흑암을 꺾는 거예요. ហើយតាមយើងអធិដ្ឋានហ្នឹងហើយដែលបំផ្លាញនៅស្ដីងងឹត 네, 우리의 기도는 하나님 나라의 일이 응답으로 와요. អញ្ចឹងការតាមយើងការអធិដ្ឋានរបស់យើងគឺមានការឆ្លើយតបនៃកិច្ចការនគររបស់ព្រះជាម្ចាស់ 근데 문제 붙잡고 기도한단 ប៉ុ 말이에요. ន្តែបើជាចាប់យកបញ្ហានឹងអធិដ្ឋាន 그냥 저 기도는 암만 많이 해도 하나님하고는 그 기도에 관심이 없다라고 저는 봅니다. អញ្ចឹងខ្ញុំមើលឃើញថាទោះបីជាយើងអធិដ្ឋានបែបអញ្ចឹងច្រើនទៅយ៉ាងណាដល់ព្រះម្ចាស់មានចំណាប់អារម្មណ៍ធ្វើការអធិដ្ឋានបែបនោះទេ 더군다나 하나님 보실 때는 되게 답답할 것 같아요. អញ្ចឹងនៅទីការអធិដ្ឋានបែបនេះព្រះម្ចាស់តូចមកគឺធ្វើឲ្យទ្រង់ដឹងថាទៅយ៉ាងខ្លាំងណាស់ 아, 예수 보내줘갖고 모든 문제 해결했는데 또 맨날 기도한다는 게 문제 해결해달라고 그러니까는 អញ្ចឹងដោយសារតែព្រះម្ចាស់បានចាប់ព្រះយេស៊ូវមកដើម្បីបញ្ចប់គ្រប់បញ្ហាទាំងអស់ហើយក៏តែយើងគាត់ហើយតែងតែអធិដ្ឋានដើម្បីសូមឲ្យទ្រង់បញ្ចប់បញ្ហាទាំងនោះ 참 이상하죠. 다 그렇게 기도를 알고 នេះ 있어요. វាគឺជាការចម្លែកមួយរបស់គ្រប់គ្នាគឺដឹងអំពីការអធិដ្ឋានថាអញ្ចឹង 그래서 기도에 대해서 강조하는 목사님들이 있겠죠. ហើយអញ្ចឹងមានលោកគ្រូមួយខ្លះគាត់និយាយផ្ដោតយ៉ាងខ្លាំងទៅថាទៅលើការអធិដ្ឋាន 그분들이 강조하는 기도는 뭐냐? អញ្ចឹងការអធិដ្ឋានដែលពួកនេះទាំងអស់គាត់ផ្ដោតសង្កត់ធ្ងន់ទៅជាអ្វី 일단 기도를 많이 해야 된다고 가르쳐요. ជាបឋមគេបង្រៀនថាឲ្យអធិដ្ឋានច្រើន 그리고 정성껏 해야 된다. ហើយតទៅទៀតគឺនិយាយថាត្រូវតែអធិដ្ឋានដោយមានភាពស្មោះស្ម័គ្រហ្មង 간절히 해야 된다. អធិដ្ឋានគេហៅថាដោយមានការដែលវិចារចិត្តអត់ស្មោះត្រង់ 가능하다면은 부르짖어라. ហើយបើសិនជាអាចទៅរួចស្រែកថាវាស្រែកហៅរកពេល 또 너무나 일이 많이 심각하면은 그때 금식도 하고 철야도 해라. ហើយទៅបើសិនជាបញ្ហានេះវាកាន់តែធ្ងន់ធ្ងរឲ្យអធិដ្ឋានដោយមិនខំខាតមហាទៅ 그리고 진짜 중요한 일을 앞두고는 특별한 기도를 해라. ហើយបើសិនជាមានរឿងអ្វីដែលសំខាន់ដែលត្រូវធ្វើនៅខាងមុខចឹងណាឲ្យអធិដ្ឋានគាត់ថាឲ្យអធិដ្ឋានខ្លាំងទៅ 그래서 어떤 목사님들은요 실제로 이 세상이 지금 너무 살기 힘들잖아요. អញ្ចឹងទៅដូចថាលោកគ្រូមានជំនួសគាត់និយាយថាលោកឲ្យដែលយើងរស់នៅបនវាមានការលំបាក
적어도 기독교인이라면은 하루에 3시간은 기도해야 될 거 아니냐. chứ số tha bởi vì chưa hay còn gì đó bởi vì giờ kia ở Christian gia học đấy thấy dừng ra tha được ban bay máu đi 뭐 아니면은 1시간이라도 좀 해야 될 거 아니냐. cái số tha tại dừng ra ăn than ở học đấy mà ngay ban một máu đi 근데 기도하는 시간이 너무 짧지 않냐. cái số tha bởi vì cái tham gia mình tích phải đi 이런 식으로 기도에 대한 분량을 얘기를 해요. ở trên tới cái mình cả này nghỉ chơi ông phi cái đáp bạn này cả này ăn than được bạn 그러나 이 기도가 전부 다 이제 이 문제 붙잡고 하는 그 기도란 말이에요. tới cho thành anh cái than nó sẽ cái than mới để chấp cho mình phải 근데 여러분 평상시에 기도를 누리는 게 되게 중요합니다. còn tái cái này dân ăn than người ta không phải là vì tụi tôi không đa dân đi chơi chỉ mua ấy người ta than vì than 이 종교 기도는요 문제 붙잡혀서 기도하는 거거든요. than ta không nói thì cái than môi để chấp cho mùi và hai lên hết ăn than từ 근데 보호자 기도는 하나님이 기뻐하시는 기도를 하는 거예요. còn tất cả thì than này để làm cái chuyện than môi để cho tìm cho mình nó sao phải 저 기도를 늘 이제 하고 있어야 되는 거예요. cho thấy cả than môi nó phải tại tại trời ăn than từ này 그게 기도 24예요. nếu chỉ cần than một hơi buồn mà 그럼 내가 지금 평상시에 기도 24 속에 있단 말이에요. trong tay người ta tôi cần không ra một ngày phim tay để thật được nó cả than từ này 기도 24는 기도를 많이 한다는 뜻이 아니에요. chắc cả than phải buồn mà mình ăn từ đấy tha chỉ cả ăn than ở trên áo luôn đấy 심지어는 내가 잠자고 있는 동안에도 나는 숨을 쉬잖아요. chứ ở trên đường kia đó nhập về đài học nhóm cái chứ có công đoạn là ham này 내 잠자고 있는 동안에도 내 피와 그다음에 뇌와 위, 뭐 간, 뭐 이 모든 거는 활발하게 지금 활동하고 있거든요. chắc nó về đài để học nhóm cái đài có vận tải người ta ở trên còn heo ở thêm là ở thang cái thang về có công để thôi đừng nã thôi cả 내 머릿속에 가슴 속에 그리스도가 계속 이게 있는 거예요. chắc cái tha nơi khung cái đài cùng đất hay là khung đúng chất cứ tay thì mình phải đài nơi khung như này 내가 숨 쉬어야 되겠다라고 마음 먹고 숨 쉬는 게 아니잖아. và nhưng đang ngày tha dân mình từ đại nhà thà xung quanh thà dớt đợi tháo đợi còn dân đợi làm gì 요셉이 여호와께서 함께 했다고 그랬어요. 요셉하고. 그 bạn trai nhà tha bên ở phía qua để đúng cùng người chỉ muốn lớn nhiều sai 그거를 말하는 거예요. cứ sống tay từ lấy chẳng hạn như này 요셉이 여호와께서 요셉과 함께 하심으로 요셉이 형통한 자가 되었다. chứ ở dưới sách các bạn trai thì trên này để chúng ta làm bài sao từ bên phía qua thì người chỉ muốn có 그 함께가 하루에 몇 시간 동안 함께 할까요? chắc ta để đúng cùng người chỉ môi nè mà thứ hai ta đúng cùng người chỉ môi còn màn nào 그 24요. cứ một phải bốn nào 지금 보디발 아내에게 누명을 쓰고 있는 그 순간에도 24요. 기도 24에게. chắc ở sân bay ta ở nơi khả bay đại quát ở ban ở cái tuần lễ người thà của quân bọc quân thì phát tuần lễ không để căn quát ở đây còn tách quát nơi tại nó cả thân của nào 뭐 노예로 끌려갈 때 우리가 상상해 보면 얼마나 비참해요, 그죠? chắc xem thì dân sự máy mờ nó phải để quát ra ban kia ở chập dược tới vừa chế về tê score về chia cắt đại người thà nó thông thông cái này 비참하게 노예로 끌려가고 있는 그 순간에도 하나님은 함께. chắc sân bay ta ở nơi khả bay đại thà đó anh là thông ở mùi để ra ban ông dược mà quên tê score nó con để chính xác là 좀 더 기도 24를 좀 쉽게 설명해 볼게요. chắc khi mình bình dừa tới là nghĩ rồi làm vì cả thằng phải nào 하나님이 나와 함께 하는데 24시간 함께 한다는 건 다 알고 계시죠? chắc như đang hai thằng phải chính xác ông không người mua một cái nào 이거 안 믿는 사람은 없어, 교회 다니는 사람, 그죠? ở đây này tao ở trong chuyện nó không nghe nào chưa thế 그게 이제 임마누엘이란 말이에요. chắc cái thằng ông Pi cả thằng đây để bảo không người mua 하나님은 나와 1초도 떠나지 않고 나와 함께 계세요. nhưng trong đây trên nhưng bây giờ mua những tiệp mua viên tiệp trong tay cả không người mua 근데 거기에 이제 문제가 뭐냐? ta phải hay nơi trong chuyện này tới 내가 자꾸 하나님을 밀어내. ở khi tay tay đến trên phải chúng ta chơi 하나님 나와 함께 계시는데 내가 좀 밀어낸단 말이에요. vì chắc không người mua khi mà ta kiếm trên này đến trên phải làm chơi 그거를 없애는 거예요. ra bóng bắt à chúng nói vui nâng ở về related 우리가 하나님을 거부하지 않잖아. chắc dân mà trên này đây cả thằng phải ra chúng ta 하나님을 우리가 싫어하지 않잖아요. hay cả thằng để đi chúng chắc có brown mình sẽ điều này 근데 하나님 생각보다 내 생각이 더 많아. còn bên tay chỉ trên cả đại dương cực cái thằng bị chúng chắc cả đại dương cực của mình luôn aiอยู่ในชาติ 하나님의 관심과 내 관심이 많이 틀려요. hay ở trường hợpเราบอกเป็นchúng chắc nhưng trường hợpเราบอกnhóc mình phép khó khăn này
하나님이 중요하게 본 거를 나도 중요하게 봐야 되는데 그렇지를 못해. អ្វីដែលព្រះម្ចាស់ទតមើលឃើញថាវាសំខាន់គួរតែយើងសម្លឹងមើលឲ្យថាសំខាន់ប៉ុន្តែមិនជាអត់ចង់ទៅវិញ 하나님은 하나님 나라에 관심 갖기를 원하세요. ព្រះម្ចាស់ចង់ឲ្យយើងមានចំណាប់អារម្មណ៍ទៅលើនគររបស់ព្រះម្ចាស់ 근데 나는 내 밥그릇에 관심이 많아. ប៉ុន្តែយើងវិញគ្រាន់តែយើងមានចំណាប់អារម្មណ៍ទៅកាន់គេថាចង់ថ្លៃខ្លួនឯងទៅវិញ 여러분 하나님의 자존심이라는 게 있거든요. អញ្ចឹងចំណុចគេថាព្រះម្ចាស់គឺមានអ្វីដែលគេថាមោទនភាពហ្នឹងណា 근데 내 자존심 앞에 하나님의 자존심을 굴복시키기를 원해. មិនតែព្រះម្ចាស់ប្រងចង់ឲ្យយើងអាចគេថាចុះចូលមោទនភាពរបស់យើងអាចចុះចូលជាមួយមោទនភាពរបស់ព្រះម្ចាស់ 더 쉽게 한마디로 얘기할게요. ខ្ញុំនិយាយមួយម៉ាត់ទៀតទៅកាន់តែងាយស្រួល 내가 죽어야 돼. អញ្ចឹងគឺខ្ញុំត្រូវតែស្លាប់ 내가 죽는 게 24야. អញ្ចឹងខ្ញុំស្លាប់ទៅនឹងហើយ24ឆ្នាំ 근데 실제로 갈라디아서 2장 20절에서 얘기하고 있잖아요. អញ្ចឹងគឺមានការចែកមកជាក់ស្ដែងនៅក្នុងកាឡាទីជំពូក2ខ20 내가 그리스도와 함께 십자가에 못 박혔다. ខ្ញុំបានគឺថាជាប់ឆ្កាស្លាប់ទៅជាមួយនឹងព្រះគ្រីស្ទហើយនៅលើឆ្កា 뭐가 못 박혔는지 아세요? អញ្ចឹងយើងដឹងថាបានជាប់ឆ្កានៅអ្វីទៅ 옛사람. គឺជាមនុស្សចាស់របស់យើង 아담의 족보 속에 있었던 나. គឺខ្ញុំដែលធ្លាប់នៅក្នុងពងសាវតារបស់អាដាម 그래서 내가 예수 믿고 어떻게 됐죠? ដូច្នេះបន្ទាប់ពីខ្ញុំបានជឿលើព្រះយេស៊ូវតែខ្ញុំបានខ្លាយទៅជាអ្វីទៅ 그리스도 안에 있으면 새로운 피조물이라. អ្នកដែលនៅក្នុងព្រះគ្រីស្ទនោះបានខ្លាយទៅជាមនុស្សថ្មី 다시 태어난 거예요. អញ្ចឹងគឺបានកើតមកវិញថ្មីហើយ 그게 바로 구원입니다. នោះហើយដែលថាយើងបានសង្គ្រោះ 그래서 내가 다시 새 생명을 얻었어요. អញ្ចឹងគឺយើងបានទទួលនៅជីវិតថ្មីហើយ 새 생명을 얻었고 이제는 새 생활을 하는 អ 거예요. ញ្ចឹងកាលណាដែលយើងបានទទួលនៅជីវិតថ្មីយើងក៏រស់នៅក្នុងជីវភាពរស់នៅមួយដែលថ្មី 이게 우리의 신앙과 삶이거든요. នោះហើយគឺជាសេចក្តីជំនឿហើយនឹងជីវិតរស់នៅរបស់ 뭐 យើង 이거는 뭐 우리 복음의 기초잖아. អញ្ចឹងនោះហើយគឺជាមូលដ្ឋាននៃថាដំណឹងល្អរបស់យើង 근데 이제 우리에게 문제가 옛사람이 죽었는데도 또 살려라. ប៉ុន្តែអ្វីដែលជាបញ្ហារបស់យើងនោះគឺជាការដែលគេថាមនុស្សចាស់របស់យើងពីមុនបានស្លាប់ហើយក៏ដោយប៉ុន្តែយើងនៅតែឲ្យមនុស្សដែលចាស់ដែលស្លាប់នឹងឲ្យរស់មកវិញ 그래서 바울도 이거를 좀 고민을 한 អ 거예요. ញ្ចឹងទៅបានលោកប៉ុលគាត់មានការដែលបង្គាប់ 로마서 7장에서도 고민을 했죠. អញ្ចឹងដែលគាត់និយាយថាមានការដែលគេថាបង្គាប់គាត់នៅក្នុងទាំងពីររក 내가 마음으로는 하나님의 법을 따라가고 싶다. គឺថាទៅតាមចិត្តខ្ញុំខ្ញុំចង់ទៅតាមច្បាប់របស់ព្រះម្ចាស់ 근데 나도 모르게 내가 죄의 법을 자꾸 ក៏ 따라간다. ប៉ុន្តែខ្ញុំក៏ដឹងដែរចេះតែតាមច្បាប់នៃអំពើបាបរហូត 내 속에 하나님의 생명의 법이 들어왔거든요. អញ្ចឹងគឺគេថានៅក្នុងខ្ញុំគឺមានច្បាប់នៃជីវិតរបស់ព្រះម្ចាស់បានចូលមក 근데 사망의 법도 동시에 있구나. 이걸 깨달은 ប៉ុ 거예요. ន្តែក៏ខ្ញុំខ្លួនដឹងថាតែវាមានច្បាប់នៃសេចក្តីស្លាប់នោះវានៅប្រោបគ្នាជាមួយដែរ 예, 내 속에 두 법이 អញ្ចឹង 존재하는 ទៅ 거예요. គឺមានច្បាប់ចំនួន2ដែលវាកំពុងតែនៅក្នុងខ្លួនខ្ញុំ 그래서 갈등을 굉장히 심하게 이제 겪었어요. ដូច្នេះហើយធ្វើឲ្យមានការដែលចំនួនដែលភាពច្បុកបដងខ្លាំង 그래서 그렇게 어마어마한 위대한 사도인데도 바울이 고백하잖아요. អញ្ចឹងទៅទោះបីជាគាត់ជាសាវកមនុស្សដែលអស្ចារ្យយ៉ាងខ្លាំងក៏ដោយក៏តែគាត់មានអាការសារភាពទាំងនេះចេញមក 오거라 나는 공고한 사람이로다. ថាខ្ញុំគឺជាអ្នកដែលថាវេទនាណាស់ខ្ញុំ 누가 나를 이 사망의 이 법에서 해방시켜 줄 거냐. តើអ្នកណាទៅដែលអាចជួយសង្គ្រោះខ្ញុំឲ្យរួចចេញអំពីច្បាប់នៃសេចក្តីស្លាប់នេះមកបាន 그러니까 이렇게 어마어마한 사도 바울인데도 그런 갈등이 있었다니까요. អញ្ចឹងទៅវិញគាត់ដែលជាសាវកមនុស្សដែលមានការថាភាពដ៏អស្ចារ្យក៏ដោយប៉ុន្តែគាត់មានអាការដែលនិយាយសារភាពឡើងនៅក្នុងនោះ 그리고 나서 이제 바울이 다시 확신을 갖게 됩니다. តើមកទៀតគាត់ក៏មានភាពរបស់គាត់ច្បាស់ 그리스도 안에 있는 자에게는 결코 정죄함이 없다. បើអ្នកណាដែលនៅក្នុងព្រះគ្រីស្ទនោះគ្មានទោសសោះ 그러면서 이제 바울은 기도 24를 누려요. 계속해서. ដូច្នេះហើយជាបន្តមកលោកប៉ូលគាត់អាចនិយាយជាមួយនឹងការនិយាយពី4មក 그래서 바울은 내게 사는 것이 그리스도다. អញ្ចឹងហើយលោកគាត់បាននិយាយថាដែលខ្ញុំរស់នៅនេះគឺព្រះគ្រីស្ទដែលរស់នៅក្នុងខ្ញុំ 전에는 나에게 그리스도도 살았지만 내가 살았거든. កាលពីមុនព្រះគ្រីស្ទរស់នៅក្នុងខ្ញុំហើយប៉ុន្តែក៏មានខ្ញុំដែលរស់នៅជាមួយគ្នាប្រុសគ្នាដែរ 그래서 이제는 죽는 것도 유익하다. ក៏ប៉ុន្តែឥឡូវនេះដែលនិយាយថាទោះបីជាខ្ញុំស្លាប់ក៏ដោយក៏វាជាប្រយោជន៍បាន 나는 날마다 죽노라. ជារៀងរាល់ខ្ញុំស្លាប់ជារៀងរាល់ថ្ងៃ 그게 여러분 바울의 고백이에요. នោះគឺជាការសារភាពរបស់លោកប៉ូល 그래서 나를 죽이는 작업을 좀 하셔야 돼. ដូច្នេះហើយយើងត្រូវការធ្វើការងារមួយដែលសម្រាប់ខ្ញុំនេះចោលទៅ 그러니까 나를 죽이기 위해서는 일단 내 생각을 내려놔야 돼요. អញ្ចឹងដើម្បីឲ្យសម្រាប់ខ្ញុំនេះបំបត្តិចោលទៅបាន
ជាបឋមត្រូវការដាក់ចុះនៅគំនិតរបស់ខ្លួនឯងសិន 내 계획도 내려놔야 ហើយ 돼. ត្រូវតែដាក់ចុះមកនៅអ្វីដែលជាផែនការរបស់ខ្ញុំដែរ 특히 내 욕심과 야망 내려놔야 돼. ជាពិសេសត្រូវដាក់ចុះនៅអ្វីដែលជាមហិច្ឆតានិងគេហៅថាភាពដែលចង់បានដែលលោកលួនចង់បានរបស់ខ្ញុំសិន 내려놓는다 이 말은 철저하게 하나님께 맡기는 것을 말해요. ពេលដែលថាតម្លាក់ចុះទាំងអស់នោះគឺចង់សំដៅថាគឺជាការដែលយើងផ្ទេរដែលថាថ្វាយទាំងអស់នឹងទាំងស្រុងដល់ព្រះជាម្ចាស់ 그래서 믿음은 맡기는 거예요. ฉะนั้นសេចក្តីជំនឿគឺជាការដែលយើងអាចផ្ទេរទុកដាក់ទៅកាន់ទ្រង់បាន 믿음은 교회 안에 있을 때만 믿는 게 믿음이 아니에요. ជាសេចក្តីជំនឿមិនមែនតែយើងនៅក្រុមជំនុំទៅយើងអាចជឿបានទេ 믿음은 24입니다. ជាសេចក្តីជំនឿគឺ24ម៉ោង 당연히 기도도 24예요. ជាការពិតជាស្ដែងនៃការអធិដ្ឋានទៀតសោះក៏24ម៉ោងដូចគ្នា 내가 뭐 카페에서 커피 마시고 있는 동안에도 임마누엘은 변하지 않아요. អញ្ចឹងទោះបីជាយើងកំពុងតែនៅហាងកាហ្វេផឹកកាហ្វេក៏ដោយប៉ុន្តែអេម៉ាញូអែលអត់ប្រែប្រួលទេ 그거를 늘 생각을 하시라. នេះចូលឲ្យគិតជានិច្ច 뭐 계속해서 쉬지 않고 생각할 수는 없지요. អញ្ចឹងយើងមិនអាចទៅគេថាគិតរហូតមិនឈប់សម្រាកនោះទេ 아니 내가 누구 만나서 커피 마시고 대화할 때는 대화에 អ 집중해야죠. ញ្ចឹងនៅពេលដែលយើងទៅជួបអ្នកណាម្នាក់នៅហាងកាហ្វេកំពុងតែផឹកកាហ្វេមានការសន្ទនាជាមួយអ្នកណាអញ្ចឹងប្រកបជាត្រូវផ្ដោតទៅកាន់អ្វីដែលជាការសន្ទនាជាមួយគ្នា 공부하는 학생이 공부할 때 공부에 집중해야죠. អញ្ចឹងសិស្សដែលរៀនសូត្រអញ្ចឹងនៅពេលដែលរៀនសូត្រត្រូវការផ្ដោតអារម្មណ៍ទៅលើការរៀន 뭐 악기 연주를 한다든지 아니면 운동 시합을 한다든지 그러면 거기에 អញ្ 집중해야죠. ចឹងឬលេងដល់ព្រៃថាឬក៏ទៅប្រកួតដែលថាកីឡាអ្វីមួយអញ្ចឹងត្រូវការផ្ដោតអារម្មណ៍ទៅលើទាំងអស់ហ្នឹង 근데 눈에 보이지 않는 내 무의식이 있어요. អញ្ចឹងគឺមានអ្វីដែលជាភាពដឹងខ្លួនមួយរបស់ខ្ញុំតែមើលឃើញនឹងភ្នែកទេ 그리고 숨겨져 있는 잠재 의식이라는 게 있어. ហើយវាមានគេហៅថាអាភាពដែលដឹងខ្លួនមួយដែលវាបានលាក់កំបាំងទុកដែរ 그리고 내 속에 나도 모르는 본능이 있어요. ដូច្នេះហើយនៅក្នុងខ្លួនខ្ញុំវាមានអាទំនោរមួយដែលវាចេញមកទាំងខ្ញុំក៏ដឹងខ្លួនមកដែរ 요게 그리스도께 집중되도록. អញ្ចឹងធ្វើឲ្យគឺត្រូវធ្វើឲ្យអាសេចក្តីទាំងអស់នោះវាអាចផ្ដោតអារម្មណ៍ទៅកាន់ព្រះ 좀 약간 막연한 얘기 같지만은 어쨌든 나를 죽이는 작업을 계속 하셔야 돼요. អញ្ចឹងហើយវាជារឿងដ៏ស្ពេចពេលមួយក៏ដោយក៏យើងត្រូវការធ្វើការងារមួយដែលអាចសម្រាប់គេថាខ្ញុំនេះឲ្យបាត់ទៅបាន 종교는 나를 살리는 거거든요. ថាថាបើសាសនាវិញគឺការដែលសង្គ្រោះឲ្យភាពរបស់ខ្ញុំហ្នឹងវារស់មក 내가 내 열심과 방법으로 신에게 나아가는 거예요. អញ្ចឹងគឺតាមរយៈការខិតខំប្រឹងប្រែងនិងវិធីសាស្ត្ររបស់ខ្ញុំនឹងហើយដែលឲ្យនិយាយថាខ្ញុំទៅកាន់ព្រះដែលបានសាសនា 근데 여러분들 아시는 것처럼 복음은 하나님이 우리에게 찾아오신 거란 ដូច 말이에요. យើងបានដឹងហើយតែដំណឹងល្អវិញគឺព្រះទ្រង់ជាអ្នកដែលយើងមិនរយល់ទេ 자, 그래서 요 부분을 좀 이렇게 설명하겠습니다. ដូច្នេះផ្នែកនេះខ្ញុំពន្យល់បានជា 우리에게 환란이 많이 와요. អញ្ចឹងវាមានអាការដែលគេថារំទុកលំបាកជាច្រើនដែលចូលមកកាន់យើង 핍박도 많이 ហើយ 오고요. តែវាមាននោះក៏វាមានច្រើនដែរ 흉년도 들어요. ហើយគេថាភាពបំណងដែរ 굉장히 많은 문제, 위기, 갈등 이런 게 계속 찾아와요. អញ្ចឹងទៅបញ្ហាវិបាកក៏ដូចជាចំនួនហ្នឹងវាចេះតែចូលមករហូត 자, 이런 거는 우리 인생에 이제 끊임없이 이제 찾아온단 말이에요. អញ្ចឹងគេថាបញ្ហាទាំងអស់ហ្នឹងវាចូលមកកាន់ជីវិតរបស់យើងរហូតដល់ចេះឈប់ឈរទេ 요거 올 때 어떻게 해야 되느냐? អញ្ចឹងនៅពេលដែលមើលទាំងអស់ហ្នឹងយើងត្រូវធ្វើម៉េច 피하지 마라. កុំឲ្យគិតវិញ 해결하려고 하지 마라. កុំឲ្យព្យាយាមដោះស្រាយ 그리고 기도하지 마라. ហើយក៏កុំឲ្យអធិដ្ឋាននឹងទាំងអស់ហ្នឹងឡើយ 자, 우리는 요 세 가지만 하거든요. អញ្ចឹងយើងធ្វើបីចំណុចហ្នឹង 하나님 하지 말라는 것만 해. អញ្ចឹងក៏តែបើថាអ្វីដែលព្រះអង្គកុំឲ្យយើងធ្វើទាំងអស់ហ្នឹង 이제 피하려고 하는 경우가 អ 많잖아요. ញ្ចឹងវាមានករណីជាច្រើនដែលយើងគិតដែរ 피하려고 하는 사람은 이 복음 운동하다가 다 도망가. 다 អញ្ចឹង 도망갔어. អ្នកដែលបើថាគិតវិញហ្នឹងគេនៅពេលដែលធ្វើចលនាកម្មសិនធ្វើបដាបដាហើយក៏បានគេថាគិតខ្លួនចេញ 탈다락하는 놈들은 나도 욕 좀 줘. 탈다락하는 놈들 다 피하는 놈들이야 이게. អញ្ចឹងដូចជាពួកដែលគេហៅថា 왜냐면 인간이 이거 좋아할 사람은 없거든. អញ្ចឹងពួកទាំងអស់ហ្នឹងគឺវាថារត់គិតខ្លួនចឹងណាប៉ុន្តែថាមនុស្សម្នាក់មិនមែនណាគេទៅចូលចិត្តអាទាំងអស់ហ្នឹងបាត់ហ្នឹង 아, 기왕이면은 좀 이 꽃길을 알아 꽃길을 걷는 거. 꽃길을 걷기를 원하지. អញ្ចឹងវាថាមនុស្សតែចង់ដើរនៅលើគេថាផ្លូវដែលមានវាថាផ្លូវដែលស្រស់ប្រងផ្លូវស្កា 그래서 이제 불신자들이 뭐 결혼식이나 뭐 이런 축하할 일이 있을 때 꽃길만 걸으세요 이렇게 អញ្ចឹងហើយនៅ 축하하거든. ពេលដែលមានពិធីអាពាហ៍ពិពាហ៍ឬក៏ពិធីការកម្មវិធីអីមួយអញ្ចឹងអបអរសាទរគេតែងតែ
ឲ្យគោថាជាងសូមឲ្យអ្នកតែងតែដើរនៅលើផ្លូវស្រង់ព្រងផ្លូវអ្នកការ 그래서 이런 일을 싫어해요. 이렇게 어려움 오는 걸 싫어해요. អញ្ចឹងទៅគឺគ្រប់គ្នាមានការដែលចូលចិត្តស្អប់ចំពោះអាបញ្ហា 인간이기 때문에 당연한 거죠. វាចិត្តស្ដែងនៅសារជាមនុស្ស 그래서 요거는 하나님 모르는 사람들의 모습입니다. ហើយនឹងគឺជារូបភាពនៃមនុស្សដែលស្គាល់ព្រះ 근데 이 문제가 딱 왔어요. តែនៅពេលបញ្ហានឹងចុង 그러면 해결하려고 하잖아요. វាតែតែព្យាយាមក្នុងការដោះស្រាយ 해결하려고 그때부터 온갖 인본주의를 다 동원을 គឺ 해요. ដើម្បីព្យាយាមដោះស្រាយចឹងទៅគឺមានការដែលប្រើនៅវិធីសាស្ត្ររាប់មិនចេះទេ 그때부터 이제 염려 대책 24에 딱 잡히는 អ 거예요. ញ្ចឹងនៅពេលនោះហើយដែលចាប់ជាប់ជាមួយនឹងការថាការដែលព្រួយបារម្ភហើយនឹងវិធីសាស្ត្រដើម្បីថាធ្វើការដែលទប់ស្កាត់អីទាំងអស់ហ្នឹង24ម៉ោងមក 이 상황 가운데 기도하는 게 당연하다고 생각할 겁니다. អញ្ចឹងវាជាការពិតជាស្ដែងណាស់ដែលគេថាមានការអធិដ្ឋានទៅពេលដែលស្ថិតនៅក្នុងអាក្លវិសាចឹង 근데 여기서 기도하지 말라고 하는 거는요. 불순자처럼 기도하지 말라는 ហើយពេលដែលថា 거예요. និយាយថាកុំឲ្យអធិដ្ឋានហ្នឹងគឺចង់មានថាកុំឲ្យអធិដ្ឋានដោយមនុស្សដែលអត់ជឿ 그 한국에서도 보면은요. 아주 그 굉장히 고급 수준 높은 유치원이 있어. អញ្ចឹងបើយើងមកនៅកន្លែងគឺមានសាលាតៃដែលមានកម្រិតមួយគេថាដល់ខ្ពស់ខ្លាំងមក 근데 이제 그런 유치원을 예를 들어서 불교가 하는 유치원이 있어요. ហើយក្នុងសាលាតៃបែបនេះក៏មានសាលាតៃដែលគេមានកម្មវិធីសាសនាពុទ្ធ 천주교가 하는 유치원이 있어. ហើយក៏មានគេហៅថាសាលាតៃដែលអ្នកកាតូលិកជាអ្នកដែលធ្វើដែលកាន់សាលា 그리고 뭐 외국에서 온 종교, 이제 외국 선교사가 하는 아주 고급 유치원이 있기도 해요. ហើយក៏មានគេហៅថាសាលាតៃដែលមានកម្រិតស្តង់ដារខ្ពស់ដែលមានថាសាសនាផ្សេងទៀតដែលគេចូលមកហើយក៏ 이 부모들은 내 자식 잘 되는 거라면은 불교도 좋고 기독교도 좋고 무슬림도 좋고 뭐든지 다 좋다요. អញ្ចឹងទៅឪពុកម្ដាយដើម្បីឲ្យកូនថាឲ្យបានគេថាជោគជ័យអញ្ចឹងណាចឹងទោះបីជាទៅរៀននៅវិថាសាលាហ្នឹងសាលាដែលខាងសាសនាព្រះពុទ្ធគេអ្នកដឹកនាំក៏ដោយក៏ល្អឬក៏គេហៅថាជាក្រុមជំនុំឬក៏អ៊ីស្លាមដឹកនាំក៏ដោយល្អទាំងអស់ 똑같이 그리고 어려움을 만날 때 교회도 가보고 무슬림 모스크도 가보고 그다음에 뭐 절간도 가보고 뭐 다 가요 그냥. ជាដូចគ្នាដែរនៅពេលជួបប្រទះជាមួយបញ្ហាទាំងអស់ហ្នឹងគឺថាទៅខាងអ៊ីស្លាមក៏ល្អគឺថាទៅវត្តក៏ល្អហើយទៅរកអីគេផ្សេងទៀតដែលថាល្អទាំងអស់គឺថាចឹង 이렇게 되면은요 굉장히 마음이 불안해집니다. ក៏ណាទៅធ្វើឲ្យវាឆ្នេះនឹងធ្វើឲ្យចិត្តនឹងមានការដែលព្រួយ 마음이 급해져요. ហើយធ្វើឲ្យចិត្តនឹងវាមានភាពតក់ក្រហល់ 그런 낙심이 돼요. ហើយធ្វើឲ្យអស់សង្ឃឹម 그렇잖아요. 지금 이 문제 해결하려고 이제 노력을 하니까는 ដោយសារតែដូចជាការខំប្រឹងប្រែងដើម្បីដោះស្រាយនៅបញ្ហាទាំងអស់ហ្នឹង 여기에 바로 종교 기도예요. ហ្នឹងហើយដែលហៅថាការអធិដ្ឋានសាសនា 근데 우리는 그러면 안 돼요. តែបើយើងមិនត្រូវធ្វើចឹងទេ 이렇게 내가 문제에 붙잡혀 있는 동안에 세상은 더 병들어가고 있거든요. អញ្ចឹងកាលណាតែយើងចាប់ចិត្តពីបញ្ហាទាំងអស់ហ្នឹងនៅពេលនេះគឺកាន់តែកើតមានជំងឺជាងនោះទៀត 이 세상은 복음만 필요하잖아요. នៅពេលនេះយើងដឹងថាត្រូវការដំណឹងឲ្យដំណឹង 근데 복음 전하라고 하나님이 예수님 보내줬잖아요. អញ្ចឹងយើងដឹងថាព្រះជាម្ចាស់បានចាត់ព្រះយេស៊ូវមកដើម្បីឲ្យផ្សាយដំណឹងល្អ 복음 말하라고 교회를 세웠잖아 ហើយ 하나님. ក៏បានព្រះជាម្ចាស់តាំងឡើងនៅថាព្រះជាម្ចាស់បានតាំងឡើងនៅក្រុមជំនុំដើម្បីឲ្យអាចប្រកាសផ្សាយពី 근데 교회가 여기에 붙잡혀 있어. ប៉ុន្តែក្រុមជំនុំបែរជាត្រូវចាប់ជាប់ពីបញ្ហាទាំងនេះ 그러면 누가 복음을 គឺ 전해? អ្នកណាអ្នកផ្សាយនឹងល្អទៅ 근데 이게 평생 오거든. ណានេះវាចូលមកពេញមួយជីវិតយើងនោះ 그래서 기도하지 말라는 អញ្ចឹង 거예요. ហើយបានជាប្រាប់ថាកុំឲ្យអធិដ្ឋានទាំងអស់ហ្នឹងឡើយ 여러분 여기에서 중요한 거는 그래서 យើងទាំងអស់គ្នាដូចនេះហើយចំណុចនេះអ្វីដែលសំខាន់នោះ 평상시 기도 누림이에요. គឺនៅក្នុងការធម្មតាទៅហ្នឹងឲ្យយើងរីករាយនឹងការអធិដ្ឋាន 평상시 기도를 누리는 사람은요, 용어를 영안이 열려져 갖고 해석을 되게 잘해요. អញ្ចឹងអស់អ្នកដែលនៅខាងក្នុងពេលទៅគាត់មានការរីករាយជាមួយនឹងការអធិដ្ឋានហើយនោះគេហៅថាផ្នែកខាងព្រលឹងវិញ្ញាណគាត់គឺបានបើកឡើងអញ្ចឹងគាត់មានការវិភាគយ៉ាងត្រឹមត្រូវនៅបញ្ហាទាំងអស់ហ្នឹង 평상시 기도 누림이 되는 사람은요, 이런 어려운 문제 왔을 때 굉장히 기대가 되어져. ដូច្នេះហើយអស់អ្នកដែលនៅខាងពេលដែលទៅធម្មតាគឺគាត់រីករាយជាមួយការអធិដ្ឋានអញ្ចឹងកាលណាតែមានអាបញ្ហាទាំងអស់ហ្នឹង 하나님의 계획에 대해서 막 생각을 하게 된단 គាត់មាន 말이에요. ការបំពឹងហើយក៏គិតអំពីផែនការព្រះ 하나님께 이제 질문을 하는 ហើយ 거예요. នឹងសួរសំណួរទៅកាន់ព្រះជាម្ចាស់ 그러면 끝나는 거예요. អញ្ចឹងវាបញ្ចប់ហើយបញ្ហា
그러니까 하나님 앞에 진짜로 질문을 한번 해보세요. អញ្ចឹងយើងពិតជាមានការដែលសាកល្បងសាកសួរទៅកាន់ព្រះជាម្ចាស់ដល់ 그럼 하나님이 그렇게 대답하실 겁니다. អញ្ចឹងព្រះជាម្ចាស់ព្រះអង្គឆ្លើយមកជាបែប 내가 너를 사랑하기 때문에 내가 너한테 그 어려움을 일부러 준 거다. ដោយសារតែខ្ញុំស្រឡាញ់ដល់អ្នកនឹងហើយបានជាខ្ញុំមានចេតនាគេថាផ្ដល់ណាបញ្ហានឹងឲ្យកើតឡើងដល់នេះ 여러분 맞잖아요. មិនត្រូវអញ្ចឹងទេ 하나님 실수 안 하시잖아요. ជាព្រះជាម្ចាស់ព្រះអង្គមានការដែលខុសទៅឡើយ 여러분 이 부분을 실제로 이제는 누릴 수 있어야 돼. អញ្ចឹងផ្នែកទាំងហ្នឹងយើងត្រូវតែឲ្យរីករាយការពិតជាស្ដែងតាម 이게 문제 생길 때 기도하는 거하고 평상시 기도를 드리면서 문제 만나는 거 요거예요. អញ្ចឹងមានថាគឺថាការអធិដ្ឋានមួយដែលនៅពេលមានបញ្ហាទៅអធិដ្ឋាននឹងការដែលយើងថាក្នុងពេលទូទៅធម្មតាហ្នឹងមានការដែលយើងអធិដ្ឋានហើយវាបញ្ហានឹងចូលមក 자, 그래서 오늘 시간표 응답이라는 걸 볼 겁니다. អញ្ចឹងនេះយើងមើលអំពីការឆ្លើយតបនេះជាដើម 시간표 응답은 이전의 시간표에서 이제는 지금의 시간표로 와야 된다. អញ្ចឹងការឆ្លើយតបនៃការវិភាគមួយហ្នឹងណាគឺថាពីមុនគឺវាមានគេហៅថាស្ថានភាពដែលអធិដ្ឋានពីមុនប៉ុន្តែវាមានគេថាការវិភាគមួយដែលវាចូលមកដល់នេះ 그러니까 어느 때까지 우리가 인상 쓰면서 기도할 អ 겁니까? ញ្ចឹងតើដល់ពេលណាទៀតដែលយើងត្រូវអធិដ្ឋានដល់ពាក្យទាំងនោះ 그럼 언제까지 우리가 괴로운 심정으로 기도하겠어요? ដល់ពេលណាទៀតដែលយើងត្រូវអធិដ្ឋានដោយមានដួងចិត្តមួយដងគេហៅថាវា 한국교회도 보면은요 기도할 때 보면은 다 그냥 와 인상 오만 인상을 다 쓰고 기도해. អញ្ចឹងដល់ពេលដែលមើលនៅថាពួកគ្រីស្ទាននៅក្រៅអធិដ្ឋានវិញគេថាអធិដ្ឋានដោយមានការដែលទុកមុខគេថារាប់ពាន់មក 주로 좀 뭐 달라고 하는 기도를 하죠. ហើយជាគេថាទៅមានការអធិដ្ឋានសូម 그리고 하나님 앞에 막 눈물 흘리면서 부르짖으면서 기도해요. ហើយជាការអធិដ្ឋានមកទៅភ្នែកបដាហើយគឺស្រែកពេលវេលាស្រែកទៅកាន់ព្រះជាម្ចាស់ 어떤 때는요 하나님 앞에 따지고 막 대들면서 막 기도하고 협박하고 막 그래요. ហើយពេលខ្លះក៏អធិដ្ឋានមានការដែលដេញដោលគេថារោគរឿងតាមគោលទៅកាន់ព្រះជាម្ចាស់ហើយក៏មានការដែលប្រមានទៅកាន់ព្រះជាម្ចាស់ 그때 한 되게 웃길 것 같아요. ហើយវាថាពេលថាបើជំនួយគួរអត់សំណើ 말하는 데 있나? 너 지금 뭐 하고 있냐? ហើយយើងទៅកណ្ដាលតែគេថាអធិដ្ឋានបើជំនួយព្រះជាម្ចាស់ព្រះអង្គគាត់ជាថាគួរអត់សំណើហើយព្រះអង្គគាត់ទៅសួរថាឥឡូវអ្នកកំពុងធ្វើអី 얼마나 웃기겠어요. 지금 뭐 완전히 울고 불고 오두방정을 떨고 있는데 하나님 볼 때 얼마나 웃기겠어 អ 그게. ញ្ចឹងនៅពេលព្រះម្ចាស់ព្រះអង្គនឹងឆ្លើយឲ្យព្រះអង្គទតមើលទៅគួរឲ្យវាថាវាអត់សំណើខ្លាំងប៉ុណ្ណាដែលមានការដែលយំទៅស្រែកឲ្យអធិដ្ឋានទាំងស្នាក់ទាំងអីផង 오늘 말씀은 간단합니다. អញ្ចឹងព្រះបន្ទូលថ្ងៃនេះគឺងាយងាយ 이전의 시간표로는 안 된다. អញ្ចឹងគេហៅថាដែលការវិភាគមួយណាកាលពីពេលមុនហ្នឹងណាគឺវាអត់កើតទេ 하나님이 지금 이 시대에 하나님의 중요한 시간표를 회복하셨어요. អញ្ចឹងវាថានៅក្នុងដែលវាថាសម័យកាលមួយនេះគឺព្រះអញ្ចឹងព្រះអង្គបានស្ដារឡើងវិញនៅការវិភាគមួយហ្នឹង 이제 우리는 인간 시간표가 아닌 하나님의 시간표 속으로 들어가야 돼요. ដូច្នេះឥឡូវយើងមិនមែនស្ថិតនៅក្នុងការវិភាគរបស់មនុស្សទេគឺយើងត្រូវចូលទៅក្នុងការវិភាគរបស់ព្រះជាម្ចាស់ 인간 시간표를 주로 이제 종교와 육신이라고 이제 이렇게 볼 수 អ 있습니다. ញ្ចឹងយើងអាចមើលឃើញថាការវិភាគរបស់មនុស្សជាទូទៅហ្នឹងគឺផ្ដោតទៅកាន់តែព្រះសាសនាហើយនិងខាងសង្ឃេមទេ 인간 시간표는요 구원 이전이에요. អញ្ចឹងការវិភាគរបស់វាថាមនុស្សហ្នឹងគឺសំដៅទៅលើមុនការទទួលបានសេចក្តីសង្គ្រោះ 하나님의 시간표는 구원 이후입니다. ហើយការវិភាគរបស់ព្រះម្ចាស់គឺបន្ទាប់ពីការដែលទទួលបានសេចក្តីសង្គ្រោះ 인간 시간표는 24시간이라고 하는 시간에 갇혀 있어요. អញ្ចឹងវាថាការវិភាគរបស់មនុស្សគឺវាបានមកធានជាប់នៅក្នុងពេលវេលា24ម៉ោង 근데 하나님의 시간표는 인간의 시간표를 뛰어넘는 거예요. ប៉ុន្តែការវិភាគរបស់ព្រះម្ចាស់វិញគឺរំលងផុតហួសពីពេលវេលារបស់មនុស្ស 인간 시간표 속에 인간 시간표는 결국 창세기 3장의 사건이거든요. អញ្ចឹងវាថានៅក្នុងការវិភាគរបស់មនុស្សហ្នឹងសម្រាប់ទៅនេះគឺជាព្រឹត្តិការណ៍របស់បាត់ពុក3ហ្នឹងឯង 과거, 현재, 미래로 ing 이렇게 되는 거예요. អញ្ចឹងគឺមិនថាអតីតកាលបច្ចុប្បន្នអនាគតវាកំពុងតែបន្ត 우리가 시계를 보면서 알고 있는 그 시간이요. អញ្ចឹងគឺជាការថាពេលវេលាមួយដែលយើងដឹងដោយការដែលមើលនាฬิកា 이게 물리적 시간이란 말이에요. វាគឺជាគេថាពេលវេលាមួយដែលវាទៅតាមវាថាពេលវេលាមួយដែលវាទៅតាម
គេថាខាងលោកនឹងវាចឹងឯង 근데 시계로 측정할 수 있는 시간들이야. ហើយវាជាពេលវេលាមួយដែលយើងអាចគេថាមកបណ្ឌិតបានដោយថានាฬิកា 그런데 이 속에서 인간은 창세기 3장 사건 때문에 계속해서 죄와 사탄과 지옥의 영향 아래에 있는 거죠. ក៏ប៉ុន្តែដោយសារមានព្រឹត្តិការណ៍នេះលោកបាត់បីនឹងហើយដែលធ្វើឲ្យគេហៅថាកម្មភេទនោះគឺតែងតែរងឥទ្ធិពលអំពើបាបអរិយសត្វនិងស្ថានភាព 사람이 떡으로만 사는 게 아닌데 떡으로만 살아. មនុស្សមិនមែនរស់នៅដោយសារតែដោយការហូបចុកតែប៉ុណ្ណោះ 근데 ប៉ុណ្ណោះនោះតែក៏តែបានជា 근데 떡이 잘 안 와. រស់នៅនឹងគេហៅដើម្បីតែការដែលហូបចុកខនំប៉័ងតែប៉ុណ្ណោះ 그러니까 염려 근심 24에 붙잡혀 ក៏ 있어요. ប៉ុន្តែខនំប៉័ងនឹងគឺការហូបចុកហ្នឹងគេថាវាអត់មកអញ្ចឹងហើយធ្វើឲ្យមានការដែល 그날까지는 목적이 떡이야. មានការដែលព្រួយបារម្ភមានការដែលខកខាន24ម៉ោងហើយអ្វីដែលជាកូនដៅក្នុងការដែលទៅក្នុងជំនុំវិញគឺដើម្បីឲ្យបានការហូបចុកខនំប៉័ងទៅវិញ 기도도 오로지 떡을 위해서만 기도를 ในការ 해요. ថានេះគឺការដើម្បីសុំនឹងការដែលហូបចុកហ្នឹង 이 속에서 이제 벗어나지를 못한단 말이에요. យើងគឺមិនអាចដោះខ្លួនរួចចេញពីក្នុងហ្នឹងណា 근데 이 속에는 뭐가 없냐? តែនៅក្នុងនេះតើអត់មានអ្វី 성령의 역사가 없는 មិន 거예요. មានកិច្ចការព្រះវិញ្ញាណបរិសុទ្ធទេ 사탄이 꺾이질 않아요. ហើយអរិយសត្វវាក៏មិនបានបំបាក់ 그러니까 하나님이 이런 사람에게 천사를 보낼 리가 ហើយ 없죠. ព្រះចាំព្រះអង្គក៏មានហេតុផលដែលត្រូវចាត់បញ្ជូននៅទៅដល់ទៅកាន់ពួកនេះ 이게 바로 세상 나라예요. នោះហើយដែលយើងហៅថាជានគរលោកីយ 이게 바로 흑암 24입니다. នេះហើយគឺជាស្ដីងឹត24ម៉ោង 그러니까 전 세계에 사탄 망대가 가득 차 있는 거예요. អញ្ចឹងហើយគេថានៅលើផែនដីនេះគឺបានពោពេញទៅដោយបងរបស់អរិយសត្វ 여러분 이게 너무 잘 이해가 되시죠? អ្នកទាំងអស់គ្នាគឺយល់គឺចំណុចទាំងអស់នេះយ៉ាងល្អណាស់ 근데 뭐 어차피 인간은 다 이 속에서 ប៉ុន្ 살거든요. តែមនុស្សនោះគឺរស់នៅតែនៅក្នុងស្ថានភាពរបស់នេះហើយ 아무리 훌륭한 사람도 이거를 벗어나지를 못해. វាជាមនុស្សដ៏អស្ចារ្យប៉ុណ្ណាក៏ដោយក៏មិនអាចដោះខ្លួនឲ្យរួចចេញពីស្ថានភាពរបស់ហ្នឹងមក 이거는 착하게 살아도 똑같아요. អញ្ចឹង 그죠? ក៏បីជារស់នៅមានចិត្តល្អក៏ដូចជាគ្នាអញ្ចឹងដែរ 이거를 뭐 어떻게 해결하겠습니까? នេះមិនអាចដោះស្រាយបានទេ 이제 AI 시대가 됐단 ឥឡូវ 말이에요. ខាងនេះជាសម័យកាល AI 이제는 이 로봇을 이제 개인이 이제 구매할 수 있는, 살 수 있는 그런 시대가 얼마 남지 않았어요. អញ្ចឹងទៅ 이제. នៅសល់បន្តិចនេះចូលដល់សម័យកាលមួយដែលអាចគេថាអាចទិញនៅគេថាមនុស្សយួនណារបូតហ្នឹងណាតែសម័យខ្លួនអាចទិញបានខ្លួនឯងបាន 그 일론 머스크라고 하는 테슬라 그 회장 있잖아요, 미국에. អញ្ចឹងគេថាអ្នកដែលជានៅសហរដ្ឋអាមេរិកគាត់ជាលោកគេហៅថាគណៈគេថាមេដែលប្រធានគ្រប់គ្រងនៅក្រុមហ៊ុន Tesla 이제 그 사람이 그 테슬라에서 2026년 올해 하반기부터 이제 개인용 로봇을 판매를 시작을 해요. ប៉ុន្តែចាប់ពីឆ្នាំ2026ហ្នឹងគេមានទីតាំងពីត្រីនេះរបស់គេអញ្ចឹងហើយគេបើកឲ្យមានការគេថាលក់នៅមនុស្សយន្តហើយអាចទិញយុទ្ធប្រើលក្ខណៈថាបុគ្គលបាន 우리가 뭐 상상도 할 수 없는 이제 세상으로 이제 바뀌죠 이제. ឥឡូវនេះវាបានផ្លាស់ប្រែខ្លះជាដែលសម័យកាលមួយដែលយើងមិនអាចទៅសម័យដល់បាន 그래도 이 속에 있는 거예요. ប៉ុន្តែទោះបីអញ្ចឹងក៏ដោយតែស្ថិតនៅក្នុង 그래도 죽음의 문제를 해결할 수 없어. ទោះអញ្ចឹងក៏ដោយតែបញ្ហានៃការស្លាប់នោះមិនអាចដោះស្រាយបានទេ 여전히 사탄은 활개를 칠 겁니다. ហើយគេហៅថាអរិយសត្វនៅឡើយក៏វានៅតែធ្វើឲ្យមានការនិយាយចឹង 그리고 어차피 세상은 하나님 말씀대로 돌아가요. តែទោះយ៉ាងណាក៏ដោយលោកឯងមួយហ្នឹងក៏ត្រូវតែមានការវិវល់ធ្វើដំណើរទៅតាមព្រះបន្ទូលព្រះ 그러니까 이 사람들은 여기서 살다가 죽음과 심판과 지옥 이리 가는 거예요. តែមនុស្សទាំងហ្នឹងពេលរស់នៅក្នុងស្ថានភាពបែបនេះឆ្នាំហើយចាប់ពីស្លាប់គេថាពួកគេរកគ្នាប្រកបជាថាត្រូវទៅកាន់ស្អីស្លាប់ការជំនុំជម្រះនិងស្ថានភាព 모든 사람은 이렇게 합니다. គ្រប់មនុស្សទាំងអស់គឺគេថាអញ្ចឹងបែបហ្នឹងទាំងអស់ 이 죽음은 죄 때문에 오는 거예요. ហើយសេចក្តីស្លាប់នោះគឺចូលមកដោយសារបាប 그러니까 모든 사람 다 죄인이잖아요. ហើយដល់ពេលយើងដឹងហើយគ្រប់មនុស្សទាំងអស់សុទ្ធតែជាមនុស្សបាប 그래서 반드시 심판받고 지옥에 가게 돼 있는 អញ្ចឹង 거죠. ហើយប្រកបជាត្រូវតែទទួលការជំនុំជម្រះនិងទៅស្ថានភាព 하나님의 시간표는 뭐냐? ក៏ប៉ុន្តែការវិភាគរបស់ព្រះអញ្ចឹងវិញគឺជាបែបទៅ 자, 요한복음 1장 12절에 예수 영접하는 순간 고린도전서 3장 16절에 성령이 우리 안에 이제 នៅ 들어오세요. ក្នុងព្រះវិញ្ញាណជំពូក1ខ12ខណៈពេលដែលយើងទទួលយកព្រះយេស៊ូវគ្រីស្ទនៅករិនថូសខ្សែទី1ជំពូក3ខ16មានព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះម្ចាស់យាងមកគង់នៅក្នុងយើង 여러분 이걸 우리는 이제 잘 알고 있잖아요. ទាំងអស់គ្នានេះគឺជាអ្វីដែលថាយើងបានដឹងយ៉ាងល្អហើយ 근데 이거를 그냥 쉽게 생각하면 안 ហើយ 돼요. នេះយើងមិនត្រូវគិតបែបស្រាលងាយស្រួលទេ
하나님이 내 인생에 개입하시는 들어오시는 거예요. អញ្ចឹងព្រះម្ចាស់ព្រះអង្គបានគេថាលោកបានចូលគេថាត្រង់បានចូលមកនៅក្នុងជីវិតរស់នៅរបស់យើងហើយ 하나님이 내 인생에 들어와 갖고 이제 들어만 오는 게 아니고 내 인생을 간섭하시고 인도하시고 អ 역사하세요. ញ្ចឹងព្រះម្ចាស់ព្រះអង្គបានគេថាលោកបានចូលមកហើយព្រះអង្គបានដឹកនាំព្រះអង្គបានធ្វើការនៅក្នុងជីវិតរស់នៅរបស់យើង 이게 굉장한 일이잖아요, នេះ 그죠? គឺជារឿងមួយដ៏អស្ចារ្យខ្លាំងមែនទែន 근데 우리는 이거를 잘 실감을 못한단 ក៏ 말이에요. តែពួកយើងវិញបែរជាអត់មានអារម្មណ៍ដឹងជាក់ស្ដែងចំពោះការមាននឹង 내가 어려운 것만 실감이 되지. យើងគាត់តែមានអារម្មណ៍គេថាដឹងលឿនអំពីអ្វីដែលយើងជួបការលំបាក 내 자존심만 자꾸 실감이 되지. ហើយយើងគ្រាន់តែគេថាមានអារម្មណ៍ដឹងជាមួយនឹងអ្វីដែលជាការលំបាក 내가 억울한 거 뭐 이런 것들. ឬក៏អ្វីដែលយើងមានភាពដែលទៅចិត្តអីទាំងអស់ហ្នឹង 남들이 알아주지 않는 거. ឬក៏អ្នកផ្សេងគេអត់លះអត់ស្គាល់មើលយើងអីហ្នឹង 근데 눈에 보이는 것보다 더 정확하게 우리에게 나타나는 게 이 일이거든요. ក៏ប៉ុន្តែគេថាអ្វីដែលវាជាវាអាកាសទាំងអស់ហ្នឹងវាបង្ហាញឡើងយ៉ាងជាក់ច្បាស់ជាងអ្វីដែលយើងមកឃើញផ្នែក 여러분 여기에서는 그래서 그냥 흘러가는 시간이란 말이에요. 구원 이전에는 អញ្ចឹងមុនពេលទទួលបានព្រះសង្គ្រោះនៅផ្នែកខាងនេះវាគ្រាន់តែវាគ្រាន់តែគេថាវាហូរទៅវាដំណើរការទៅតាមពេលវេលា 우리에게 굉장히 의미가 있고 가치가 있고 특별한 시간들이 이제 많이 이제 생겨요. ក៏ប៉ុន្តែមកកាន់ពួកយើងរាល់គ្នាគឺវាមានពេលវេលាជាច្រើនដែលមានអត្ថន័យដែលមានគុណតម្លៃហើយគេហៅថាវាពិសេសមកកាន់ 여러분 실제로 우리가 예수 믿으면서 이런 일이 많이 អញ្ចឹង 생겨나거든요. ជាការពិតជាក់ស្ដែងវាមានការទាំងអស់នេះវាកើតឡើងច្រើននៅពេលយើងជឿដូចថាលើព្រះយេស៊ូវ 그리고 내 인생에 아주 중요한 전환점이 와요. ហើយក្នុងជីវិតរស់នៅរបស់យើងក៏មានចំណុចរបត់ដែលសំខាន់ដែលវាកើតឡើងក្នុងជីវិត 이정표가 와요. ហើយក៏មានគេថាបង្កល់ចង្អុលទិសដៅដែលវាចូលមក 그러면서 굉장히 중요한 이 만남의 축복. ហើយក៏មាននៅព្រះពរនៃជំនួបដ៏មានសំខាន់ដ៏មានតម្លៃសំខាន់មែនតើដែលចូលមក 이 하나님의 시간표 속에서는요 ក្នុងកាលវិភាគរបស់ព្រះយេស៊ូវ 초능력 일어납니다. ហើយគឺវាមានដូចថាកម្លាំងមួយដែលដូចថារំលងហួសទៅណា 초자연적인 일이 일어나요. ឬក៏អានឹងគឺជាកិច្ចការទាំងឡាយដែលវារំលងហួសទាំងអ្វីដែលធម្មជាតិធ្វើបាន 초과학이 일어납니다. ហើយក៏វាគេថារំលងហួសទាំងវិទ្យាសាស្ត្រ 초의학이 일어나. និងរំលងហួសទាំងគេថាគេថាវិទ្យាសាស្ត្រទៀត 그래서 그리고 우리가 너무나 좋아하는 초경제. ហើយនឹងគេថារំលងហួសចេញពីសេដ្ឋកិច្ចយើងទៀតគេថាសេដ្ឋកិច្ច 우리에게 초의학과 초경제가요 와요. ដែលទាំងអស់ដែលអ្នកទាំងអស់គ្នាជួយចិត្តជាងទៅហើយអញ្ចឹងគេថាទាំងការថាវិទ្យាសាស្ត្រក៏ដូចជាវារំលងហួសទាំងវិទ្យាសាស្ត្រទាំងសេដ្ឋកិច្ចយើងរៀបចូល 근데 이거는 이 세상 과학자들이 모르는 거거든요. តែទាំងអស់ហ្នឹងគឺជាអ្វីដែលទោះបីជាអ្នកទស្សនៈនៅលើកលនេះក៏មិនបានដឹងដែរ 그러니까 이 세상의 경제학자들이 모르는 거고요. ហើយក៏ពួកអ្នកដែលថាខាងអ្នកសេដ្ឋកិច្ចហ្នឹងមិនបានដឹងពីទាំងអ 이 ស់ 의사가 모르는 ហើ 거예요. យវិជ្ជាបណ្ឌិតក៏មិនបានដឹង 이것이 이제 전무후무하게 나타나. នេះគឺវាបានបង្ហាញឡើងជាការដែលពីមុនអត់មានសោះហើយទៅមុខទៀតក៏មានដែរ 시공초로 나타나요. ហើយគឺបានបង្ហាញឡើងវាថារំលងពេលវេលាផងដែរ 특별히 이 모든 것이 25시 하나님 나라의 일로 일어납니다. ហើយថ្ងៃនេះវាកាត់ឡើងជាកិច្ចការរបស់ព្រះកិច្ចការនៃនគររបស់ព្រះជាម្ចាស់25ម៉ោង 실제로 여러분 시공초월이 무엇인지를 체험을 많이 하게 될 겁니다. អញ្ចឹងជាការពិតជាក់ស្ដែងយើងនឹងមានដូចថាការដែលជួបប្រទេសថាបបិសោតផ្ទាល់ច្រើនអំពីការដែលវារំលងពេលវេលាផងដែរ 자, 그러면 그 방법이 뭐냐? ជាវិធីសាស្ត្រជាអ្វី 갈라디아서 2장 17절. កាលទីចំពោះពីខំ20 내가 죽어야 돼요. គឺខ្ញុំនេះត្រូវតែស្លាប់ទៅ 오직과 집중이에요. អញ្ចឹងគឺតែមួយគាត់ហើយនឹងការផ្ដោតអារម្មណ៍ 한적한 곳을 찾아가는 거예요. ហើយគឺជាការដែលស្វែងរកនៅទីកន្លែងមួយ 그게 나의 비밀이 될 수 있도록. ដើម្បីខ្លះដូចជាសុដាកំបាំងរបស់ខ្ញុំ 자, 그래서 이거를 여러분들이 이제 쉽게 한마디로 이제 그
이거를 함께 이제 포럼을 할 수 있을 거예요. អញ្ចឹងបើថានិយាយមួយម៉ាត់ងាយស្រួលកាន់តែដល់គ្នាដើម្បីយើងអាចមានការរួមគ្នាhết rồi. 그래서 서로에게 앞으로 이제 질문을 할 거예요. អញ្ចឹងនិយាយថានៅពេលមុខមានការសាកសួរទៅគ្នាទៅវិញទៅមក 인간의 시간표를 이렇게 얘기를 해요. 크로노스라고 얘기해요. អញ្ចឹងបើថាពេលវេលារបស់មនុស្សហ្នឹងគឺយើងហៅថា Chronos. 하나님의 시간표를 이렇게 카이로스라고 얘기해요. ហើយការវិភាគរបស់ព្រះចាស់គឺហៅថា Kairos. 이건 이제 이건 그리스 말이거든요. នឹងជាគេថាភាសាក្រិក 이제는 저와 여러분들의 인생이 크로노스에서 카이로스로 가요. អញ្ចឹងឥឡូវនេះជីវិតរស់នៅរបស់ខ្ញុំនិងអ្នកនរគ្នាយើងចាញ់អំពីគេហៅថា Chronos ទៅកាន់ Kairos. 자, 요셉이 비참하게 노예로 끌려가고 감옥에 갇혔어요. អញ្ចឹងយូសានេះគាត់បានគេថាត្រូវបានអូតជាទេសកលទាំងគេថាដោយមានការដែលអនុញ្ញាតធម្មយ៉ាងខ្លាំងហើយត្រូវទទួលពីថាការដែលចាប់ប្រកាន់ជាទៅកាន់គុកទៀត 그리고 저번에 캄보디아에서 활약을 했던 중국 사람 중국에 끌려갔죠. 그래서 당했나? 여기서 체포돼 갖고 어떤 감옥에 갔어. 중국에 끌려가 감옥에 갔어. 여기 큰 사업하던 사람. ហើយក៏មានគេថាខ្ញុំមាននៅប្រទេសកម្ពុជាជនជាតិចិនដែលបានប្រព្រឹត្តគាត់គេថាឧក្រិដ្ឋហ្នឹងក៏បានត្រូវចាប់ហើយបញ្ជូនទៅកាន់គេថាប្រទេសចិនណាដើម្បីកាត់ទោសនៅហើយកាត់ទោសបាន 자, 똑같이 감옥에 갔어. អញ្ចឹងទៅចាប់គុកដូចគ្នា 요셉은 카이로스. ក៏ប៉ុន្តែយូសាវិញគាត់ទៅចាប់គុកដែរប៉ុន្តែជា 그 사람은 크로노스. ប៉ុន្តែអ្នកដែលម្នាក់នោះហ្នឹងគាត់ចាប់គុក 똑같은 감옥인데. មានថា 근데 진짜 중요한 게 있어. ទៅវិញចាប់គុកដូចគ្នាក៏ដែរប៉ុន្តែវាមានអ្វីដែលសំខាន់ 우리에게 있는 환란, 핍박, 흉년 이게 여전히 크로노스야. អញ្ចឹងបើថាអ្វីដែលជាការដែលគេថារំទុកលំបាកការដែលមានឬក៏អំណត់អត់អីទាំងអស់ហ្នឹងរបស់យើងនៅឡើយវាជា Chronos. 왜 그렇죠? ហើយវាមិនជាចឹង 내가 해결하려고 그러잖아. ដោយសារតែយើងដឹងខ្លួនហើយថាយើងព្យាយាមដោះស្រាយខ្លួនឯង 그러면 하나님 개입이 없잖아. ហើយយើងទៅធ្វើឲ្យព្រះយើងចាំឲ្យលោកដែរចូលមក 그러니까 죽도록 고생하는 អ 거예요. ញ្ចឹងទៅធ្វើឲ្យយើងមានការដែលហត់នឿយចង់ស្លាប់ហ្នឹង 그래서 기독교인들이 염려가 많고요. 얼굴이 평안하지가 않은 이유가 그래. នៅហេតុផលដែលធ្វើឲ្យពួកស្ទីហ្នឹងគឺដែលមានភាពសុខសាន្តហើយទឹកមុខគឺតែងតែមានការដែលព្រួយចឹង 여러분 성경에 있는 인물들이 하나님 앞에 쓰임 받는 사람들 생각만 해보면 알잖아요. អញ្ចឹងគាត់មានផ្នែកគិតបន្តិចយើងដឹងថាពីទូអង្គទាំងឡាយដែលមានចានក្នុងពេលអំពីអាចជាទទួលបានការប្រាស្រ័យពីគ្រីស្ទចាស់ 한 명도 빠짐없이 이 어려움을 겪었어. អញ្ចឹងសូម្បីតែម្នាក់ក៏អត់មានលើកដៃនេះសិតតែជាអ្នកដែលជួបប្រទះជាមួយនឹងការលំបាកទាំងអស់នេះ 근데 저 어려움이 카이로스. ក៏ប៉ុន្តែការលំបាកទាំងអស់នេះសិតតែជា Kairos. 이해되시죠? យល់បានហើយ 되게 쉽죠? វាស្រួលមែនទេ 그래 노우가 저 물어봐 이제 저 짠타한테 ឥឡូវនៅតាក់សួរទៅកាន់ថា 짠타 야 너 지금 크로노스잖아. អញ្ចឹងខ្ញុំថាជាឥឡូវអ្នកគឺជាក្រុមនោះ 야 카이로스 속으로 들어가야지. ចូលទៅក្នុងtayនោះវិញ 그러려면은 우리 기도 24 អញ្ចឹងដើម្បីបានចឹងគឺយើងអាចថាភាព 몸부림친다고 일리 가는 게 អញ្ 아니에요. ចឹងយើងមិនមែនដោយការប្រឹងរំរាស់យើងអាចចូលទៅកាន់ការថាខាងនោះបានទេ 여러분 기도를 많이 하잖아요. 그러면은 몸에 병 나요. 노동을 한 거기 នៅ 때문에. ក្នុងគ្នាកាលណាតែយើងអធិដ្ឋានដោយថាច្រើនពេកអញ្ចឹងទៅដោយសារតែវាជាការដែលធ្វើការងារអញ្ចឹងទៅធ្វើឲ្យរាងកាយរបស់យើងទៅកាន់ជំងឺ 기도를 이걸 기도한단 នៅ 말이야. ថាការអធិដ្ឋាននោះវាជាការអធិដ្ឋានបែបទាំងអស់នេះហ្នឹង 그러면 아무리 기도해도요 저 문제 때문에 죽도록 고생만 해. ទៅបីជាមានការដែលអធិដ្ឋានអញ្ចឹងខ្លាំងប៉ុណ្ណាក៏ដោយប៉ុន្តែវាថារហូតដល់ស្រាប់ទៅវិញក៏វាដោះស្រាយបានតែបញ្ហាហ្នឹង 그래서 문제는 그냥 내버려 두고 យកឲ្យបញ្ហាហ្នឹងគាត់ដាក់វាមួយឡាយទៅ 나 혼자 이 속으로 들어가면 ហើយ 돼. ខ្ញុំម្នាក់ឯងនេះគាត់ទៅចូលទៅក្នុងនេះគឺជាការស្រាយ 그러면 누구에게나 다 있는 문제란 말이에요. អញ្ចឹងវាសិតតែជាបញ្ហាទាំងឡាយដែលគាត់មានតាមគ្រប់ 아니 우리 김세중 선교사님이나 저나 뭐 똑같이 문제 អញ្ 많죠. ចឹងមិនថាប្រសិទ្ធជនឬក៏ខ្ញុំទេសិតតែគ្នាឯងមានបញ្ហាច្រើន 누구에게나 어려움이 អញ្ចឹង 있거든요. អ្នកណាក៏សិតតែមានការលំបាកដែរ 근데 그 문제가 중요한 게 ក៏ 아니에요. តែបញ្ហានេះវាមិនសំខាន់នោះទេ 내가 어느 시간표 속에 있냐 말이죠. គឺវាដូចថាចង់សួរថាតើខ្ញុំនេះកំពុងតែស្ថិតនៅក្នុងកាលវិភាគមួយណា 내가 예수 믿는 순간 하나님의 시간표 속에 អ 들어왔잖아요. ញ្ចឹងយើងដឹងហើយថានៅគណៈពេលដែលជឿលើព្រះយេស៊ូវខ្ញុំនេះបានចូលក្នុងកាលវិភាគរបស់ព្រះយេស៊ូវ 이게 다시 태어난 거거든요. នោះគឺយើងបានកើតពីថ្មីហើយ
그런데 내 옛사람이 살아있어. ក៏ប៉ុន្តែមនុស្សចាស់របស់ខ្ញុំនៅរស់ 나는 분명히 구원받고 하나님의 시간표 속에 왔는데 យើងខ្ញុំបានទទួលសេចក្តីសង្គ្រោះហើយចូលទៅក្នុងកាលវិភាគរបស់ព្រះម្ចាស់យ៉ាងប្រកបដោយ 자꾸만 마귀한테 쏘가서 또 크로노스 속으로 또 가는 거야 តែញ 이게. ញឹមតែនៅក្នុងកាលវិភាគរបស់អរិយហើយក៏តែងតែចូលក្នុងស្ថានភាពគ្រូនេះទៅ 응답도 마찬가지입니다. ការឆ្លើយតបដូចគ្នាដែរ 우리 첫 번째 시간에 봤던 문제와 응답을 제가 해석을 អ 했잖아요. ញ្ចឹងដូចជាខ្ញុំបានវិភាគវិភាគនៅម៉ោងទី1ហើយពីអ្វីទៅគឺជាបញ្ហាហើយនឹងការឆ្លើយតប 그 로봇 만드는 그 테슬라의 일론 머스크 이 사람은 요 크로노스에서 응답받은 거예요. អញ្ចឹងគឺថា Elon Musk ដែលជាប្រធាននៅក្នុង Tesla ដែលបានកើតពីថាជាយុវជនហ្នឹងអញ្ចឹងគឺគេថាបានទទួលការឆ្លើយតបខាង Kronos 여러분 그 저 테러리스트들이 되게 신체가 좋고 건강하잖아. អញ្ចឹងដូចពួកអ្នកដែលគេថាហ្នឹងដូចពលិកដូចអ្នកខាងហាប់អីមួយអញ្ចឹងគឺថាមកមួយឲ្យសុខភាពល្អ 저도 건강하잖아. គឺថាខ្ញុំវិញក៏សុខភាពល្អដែរ 근데 제 건강은 카이로스. ក៏ប៉ុន្តែសុខភាពរបស់ខ្ញុំខាងកៃរ៉ូ 여러분 똑같이 밥 먹잖아. អញ្ចឹងអ្នកទាំងអស់គ្នាតែញ៉ាំបាយដូចគ្នាទេ 그래서 우리 너 아빠가 밥 먹는 거 하고 그다음에 저 아주 나쁜 저 이슬람의 극렬 분자들 밥 먹는 거하고 똑같지 않아요. អញ្ចឹងគេថាញ៉ាំបាយដូចគ្នាដូចថាដូចបាយរបស់រដ្ឋចឹងញ៉ាំបាយហើយនឹងគេថាពួកមេគេថាពួកអ៊ីស្លាមអីចឹងដាក់ក្រក់ហ្នឹងវាហូបបាយហ្នឹងគឺវាខុសគ្នា 우리가 밥 먹는 거는 카이로스. វាយើងហូបការហូបបាយរបស់យើងហ្នឹងគឺខាងកៃរ៉ូ 틀려요. វាខុសគ្នា 그죠? មែនអត់ 네. 우리가 운동하고 커피 마시고 뭐 그다음에 취미 생활하고 이런 게 다 세계 យើង 복음화예요. ក៏ហាត់ប្រាណការនៃខុសៗការដែលយើងគេថាធ្វើអ្វីដែលជីវភាពគេថាប្រចាំថ្ងៃរបស់យើងទាំងអស់ហ្នឹងវាគឺសម្រាប់ការដែលប្រើប្រាស់អស់លោក 도둑놈은 밥 먹는 게 도둑질하는 អ 거예요. ញ្ចឹងបើពួកចៅលួចវិញណាវាគេថាហូបបាយហ្នឹងគឺសម្រាប់ការដែលលួច 대통령도 밥 먹는 게 지옥 가는 거예요. អញ្ចឹងសូម្បីតែប្រធានទៅវិញការហូបបាយហ្នឹងទៅស្ថាននរក 우리는 실수하고 실패해도 세계 복음하는 យើង 거예요. ជិះវិញជាគេថាមានកំហុសឬក៏បរាជ័យក៏ដោយប៉ុន្តែទាំងអស់សុទ្ធតែប្រកាសផ្សាយអស់លោក 억지 해석이 아니잖아. 그죠? អញ្ចឹងនឹងវាមិនមែនតែបង្ខិតបង្ខំទៅអញ្ចឹង 그러니까 나에게 있는 문제나 나에게 오는 응답이나 이 모든 것들이요. 하나님의 시간표 속에 있어야 의미가 있다. អញ្ចឹងមិនថាគ្រប់បញ្ហាឬក៏ការឆ្លើយតបទាំងអស់របស់យើងតើតែស្ថិតនៅក្នុងកាលវិភាគរបស់ព្រះជាម្ចាស់បានវាមានអត្ថន័យ 하나님의 시간표 가운데 있다면 문제 와도 괜찮고 안 와도 괜찮고 អញ្ចឹងបើសិនជានៅក្នុងកាលវិភាគរបស់ព្រះជាម្ចាស់ទោះបីជាបញ្ហានឹងវាចូលមកឬក៏បញ្ហានឹងវាចូលមកវាអីទេ 돈 있어도 괜찮고 없어도 ទោះ 괜찮고 បីជា 그죠? មានឬក៏មិនក៏វាឲ្យយើងមិនចង់ 여러분 이거를 사탄이 이제 모르게 하는 거예요. នោះហើយគឺជាអ្វីដែលគឺថាអរិយសត្វវាធ្វើអត់ឲ្យយើងបានដឹងទេ 그러면 우리가 해야 될 게 뭐가 있냐? ដូច្នេះអ្វីដែលយើងត្រូវធ្វើជាអ្វីទៅ 그래서 내가 기도해야 되겠다 아니에요. ដូច្នេះមិនមែនជាការដែលយើងគេថាគិតថាខ្ញុំត្រូវតែអធិដ្ឋាន 그것조차도 목적을 가진 기도야. ហើយសូម្បីតែការដែលយើងយល់បាត់នោះក៏ជាការដែលមួយដែលយើងមានគោលដៅដែរ 이제 기도해야 되겠다보다 더 좋은 게 있어. អញ្ចឹងវាថាជាជាងការដែលថាអូវាមានអ្វីដែលល្អជាងការដែលថាត្រូវអធិដ្ឋាន 죽자. ស្លាប់ 예수님 제자들이 예수님 따라가면서 그 얘기했어요. អញ្ចឹងពេលព្រីសុទ្ធទៅមកពេលទៅកាន់ពួកសិស្សដែលតាមទ្រង់ 우리도 죽으러 가자. យើងទៅគេថាចូលយើងទៅស្លាប់ដែរ 여러분 죽으라는데 뭐 염려가 뭐 있겠습니까? អញ្ចឹងឲ្យគេថាស្លាប់ហ្នឹងតើវាមានអ្វីដែលត្រូវមានការភ័យព្រួយទៀត 뭐 시간표 응답을 여러분 꼭 받게 អញ្ចឹ 되시기를 ង 바랍니다. ខំថាអ្នកទាំងអស់គ្នាអាចទទួលបានការឆ្លើយតបនៃការវិភាគហ្នឹង 우리 잠깐 쉬셨다가 이제 마지막 강의 안 하면 또 되게 뭐라고 그럴 것 같아갖고 그래서 마지막 강의를 이제 기도를 어떻게 편안하게 행복하게 누릴 수 있는지 그건 이제 짧은 시간에 이제 하고 이렇게 마치도록 그렇게 할게요. នឹងអញ្ចឹងទៅគេថាយើងសម្រាប់បន្តិចសិនបន្តមកទៀតយើងនឹងគេថារៀនចប់ម៉ោងទៀតដោយសារបើសិនជាអត់រៀនម៉ោងទៀតហើយលោកគ្រូពេទ្យជនគាត់និយាយអីថាមកទេណានឹងអញ្ចឹងហើយម៉ោងបន្ទាប់យើងនឹងមានការដែលថានិយាយគ្នាអំពីការវិធានទៅមកទៀតដើម្បីឲ្យមានភាពដល់សំណងស្រួលហើយនឹងមានភាពអង្គុយ 우리 말씀 붙잡 합심으로 기도하고 잠깐 យើង 휴식하겠습니다. ចាប់យកព្រះបន្ទូលហើយយើងអធិដ្ឋានបន្តមកទៀតយើងយកពេលសម្រាប់